បាទគោរពជម្រាបសួរទៅកាន់ពុកម៉ែបងប្អូនអ្នកគ្នាស្វាគមន៍មកកាន់ជាមួយនឹងคลิปវីដេអូថ្មីនៅក្នុងវីដេអូនេះខ្ញុំធ្វើការ review ជាមួយនឹងប្រភេទ model whale alpha បាទសេរីឆ្នាំ2025របស់វៀតណាមបាទដែលសាខ្ញុំមើលឃើញថារូបរាងរបស់វាគឺថ្មីប្លែកស្អាតខ្លាំងមែនទែនពុកម៉ែបងប្អូនអ្នកគួរចាប់អារម្មណ៍ហើយបើយើងមើលរូបភាពនេះពីចម្ងាយយើងអាចដឹងថាវាមានលក្ខណៈពិសេសអ្វីខ្លះទេខ្ញុំពុកម៉ែបងប្អូនមកស្ដាប់ការ review របស់ខ្ញុំទាំងអស់គ្នាហើយធ្វើការចុច like ទៅលើវីដេអូនេះបានកាន់តែច្រើនក៏ដូចជា click subscribe ដាក់សញ្ញាកណ្ដឹងដើម្បីទទួលបានជាមួយនឹងវីដេអូថ្មីថ្មីជារាល់ថ្ងៃគួរចាប់អារម្មណ៍ផងដែរថាចំពោះ whale របស់កម្ពុជាទើបចេញបានប្រមាណថ្ងៃឥឡូវនេះ whale alpha របស់ប្រទេសវៀតណាមគឺធ្វើការទម្លាក់ដែរជាមួយនឹងស៊េរីឆ្នាំ2025តែម្ដងអត់មានខុសឆ្នាំទេគឺក្រុមហ៊ុនគឺដាក់លេខចំចំតែម្ដងគឺ whale alpha 110ស៊េរីឆ្នាំ2025បាទចំពោះការ design លើកនេះគឺសស្អាតខ្លាំងមែនទែនពុកម៉ែបងប្អូនគ្នាហើយចំពោះការរចនាតែមវិញគឺយើងអាចមើលឃើញបានគឺ sticker របស់វាគឺមានពាក្យ whale ហើយនិងសញ្ញា alpha ប៉ុន្តែដល់ like តែមសានេះគឺមានឆ្នោតពុកម៉ែបងប្អូនសម្បីតពាក្យ whale ក៏ highlight ស្អាតជាងមុនដែរហើយ alpha ក៏រឹងទំនើបប៉ុន្តែវាមានតែមឆ្នោតនៅកន្លែងសញ្ញា alpha នឹងបន្តិចបាទតែគួរចាប់អារម្មណ៍ខ្លាំងមែនទែនសម្រាប់ពុកម៉ែបងប្អូនគ្នារចនាតែមបែបនេះពុកម៉ែបងប្អូនគិតថាសស្អាតឬអត់តែចំពោះខ្ញុំគិតថាវាមិនសូវជាចាប់អារម្មណ៍ប៉ុន្មានទេវាមើលទៅទៅជាភ្លាវទៅវិញពុកម៉ែបងប្អូននេះបាទហើយចំពោះម៉ែបងប្អូននេះអាចចូលរួមខមមិននៅខាងក្រោមវីដេអូនេះបានបាទហើយចំពោះចំណុចពិសេសបន្តទៀតគឺទៅលើផ្នែកកុងទ័រគឺរក្សាជាមួយនឹងរូបរាងដដែលទេស្រីឆ្នាំ2024ក៏ផ្ទៃកុងទ័រនៅខាងក្នុងហ្នឹងក៏ design បែបហ្នឹងហើយស្រីឆ្នាំ2025គឺរក្សានៅកុងទ័រដដែលនិយាយទៅគឺខ្ញុំអត់និយាយទៅលើកុងទ័រទេដោយសារតែវាដដែលសាមញ្ញសាមញ្ញបាទបន្តមកទៀតគឺយើងនិយាយទៅលើលក្ខណៈម៉ាស៊ីនរបស់វាបច្ចេកទេសរបស់ម៉ាស៊ីនគឺបំពាក់កម្លាំងប្រដាប់ CC ប្រើប្រាស់ជាមួយនឹងប្រព័ន្ធបិចសាំងដែលសារម៉ាស៊ីនមកវាពណ៌ខ្មៅបាទហើយការដំណើរការនេះគឺប្រើប្រាស់បានយូរការប្រើប្រាស់បិចសាំងគឺវាតែងតែជួយសន្សំសំចៃប្រេងសាំងក៏ដូចជាធ្វើឲ្យម៉ាស៊ីនមានកម្លាំងស្ទុះល្អផងដែរបាទហើយចំពោះចំណុចបន្តទៀតគឺនិយាយទៅលើភ្លើងខាងមុខគឺជាភ្លើងប្រភេទ halogen ដូចវែងរបស់កម្ពុជាដែរសម្រាប់តែភ្លើងសញ្ញោក៏រចនាដូចវែងរបស់កម្ពុជាផងដែរនិយាយទៅគឺដូចគ្នាទាំងអស់តែម្ដងប្រមាណប៉ុណ្ណោះគ្នាខុសតែពណ៌ហើយនឹងតែមទេហើយវែងរបស់វៀតណាមគឺផ្នែកខាងមុខគឺអត់មានខ្ចៅកលាសម្រាប់ដាក់កន្ត្រកទេណាប្រមាណប៉ុណ្ណោះគ្នាបាទគឺតទេស្អាតប្រមាណអាចមើលទៅលើរូបភាពនេះបានបាទហើយចំពោះតែមចំហៀងគឺមានចំមាចំហៀងទេគឺមានពាក្យ whale ហើយនឹងសញ្ញា alpha ដូចគ្នាបាទហើយចំពោះអ្វីដែលខ្ញុំកត់សម្គាល់គឺវាមានសសរហុងដានៅផ្នែកខាងលើដូចជាមួយនឹង whale របស់កម្ពុជាដែរបាទហើយចំពោះចំណុចពិសេសតទៅទៀតគឺសន្ទះសោគឺប្រើប្រាស់ជាប្រភេទសោចាក់ធម្មតាបាទអាចចាក់បាំងកែបានហើយនឹងអាចបិទសន្ទះការពារបានផងដែរបាទហើយបើយើងនិយាយទៅលើពណ៌វិញសម្រាប់ឆ្នាំនេះគឺមានតិចមែនទែនគឺមានតែ2ពណ៌ទេប្រហែលប៉ុណ្ណោះនេះការឆ្នាំទៅដូចជាមាន4ពណ៌បាទហើយឆ្នាំនេះគឺមានតែ2ពណ៌ទេគឺមានពណ៌ប្រផេះហើយជាមួយនឹងពណ៌បៃតងហើយសម្រាប់ខ្ញុំការ design តែមមួយបែបនេះគឺខ្ញុំឆ្លាញ់លើពណ៌ប្រផេះវិញដោយសារតែពណ៌បៃតងមើលទៅវារៀងភ្លាវតិចប្រហែលប៉ុណ្ណោះនេះបាទហើយពណ៌ប្រផេះរៀងស្រាលស្រាលដែលមើលទៅគួរឲ្យចាប់អារម្មណ៍ខ្លាំងមែនទែនហើយចំពោះតម្លៃដាក់លក់នៅក្នុងប្រទេសវៀតណាមគឺត្រឹមតែ744ដុល្លារតែប៉ុណ្ណោះហើយដាក់លក់ចាប់ពីថ្ងៃទី23ខែកក្កដានេះតទៅបាទតម្លៃវាត្រឹមតែ744ដុល្លារទេហើយតម្លៃនេះគឺជាប្រភេទម៉ូតូដាក់លក់នៅក្នុងប្រទេសវៀតណាមបើសិនជាម៉ែបងប្អូននេះចង់ទិញនៅក្នុងប្រទេសកម្ពុជាគឺត្រូវបូកតម្លៃពន្ធចូលបន្ថែមទៀតអញ្ចឹងវាអាចចូល1000ជាងហើយប្រហែលប៉ុណ្ណេះបាទចំពោះកម្លាំងទម្ងន់របស់ម៉ូតូគឺ96គីឡូក្រាមប្រវែងរបស់ម៉ូតូគឺ1913មីលីម៉ែត្រតឹង689មីលីម៉ែត្រនិងកម្ពស់1076មីលីម៉ែត្របាទហើយចំពោះធុងសាំងគឺចំណុះ 3.7 លីត្រសម្បកកង់គឺប្រើជាប្រភេទសម្បកកង់មានពោះវៀនកាមរីធម្មតាទេហើយសម្បកខាងមុខគឺ 70-90 សម្បកខាងក្រោយគឺ 80-90 បាទហើយចំពោះប្រភេទម៉ាស៊ីនគឺ4 strong 1 silang ខ្យល់ត្រជាក់ផលិតបានធម្មពលអតិបរមា 6.12 គីឡូវ៉ាត់នៅ 7500 RPM និងកម្លាំងរង្វិល 8.44 ញូតនម៉ែត្រនៅ 5500 RPM បាទហើយចំពោះម៉ូតូរបស់វៀតណាមគឺគេបានបញ្ជាក់យ៉ាងច្បាស់ហើយគឺចំពោះការចាក់ត្រឹមតែ 1.72 តែប៉ុណ្ណោះគឺជីបានរហូតដល់100គីឡូម៉ែត្រឯណោះពុកម៉ាក់របស់នេះគឺលយខ្លាំងមែនទែនហើយចំពោះការបញ្ចូលនេះគឺមាន4វគ្គបាទជាប្រភេទចកលេខហើយចំពោះកម្លាំងម៉ាស៊ីននេះគឺប្រដាប់ប្រសេរដូចខ្ញុំបានបញ្ជាក់អញ្ចឹងពុកម៉ាក់របស់នេះអញ្ចឹងចំពោះការរៀបញូរបស់ខ្ញុំគឺមានតែប៉ុណ្ណឹងទេហើយចង់សួរត្រឡប់ទៅកាន់ពុកម៉ាក់របស់នេះវិញតើ whale alpha របស់វៀតណាមបើភាពធៀបជាមួយនឹងកម្ពុជាមួយណាស្អាតជាងហើយចំពោះតម្លៃគឺយើងដឹងហើយថាវៀតណាមគឺមានតម្លៃធូរជាងរបស់កម្ពុជារបស់យើងបាទអរគុណច្រើនវីដេអូនេះគឺមានតែប៉ុណ្ណឹងបើសិនជាពេញចិត្តគួរពេញធ្វើការជួយ like ឲ្យបានច្រើនហើយ click subscribe ដាក់សញ្ញាកណ្ដឹង
ដើម្បីទទួលបានជាមួយនឹងវីដេអូថ្មីៗជារាល់ថ្ងៃសូមអរគុណនិងសូមគោរពលា